សួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំជាថ្មីនៅក្នុងវីដេអូថ្មីហើយវីដេអូនេះផងដែរគឺខ្ញុំនឹងនិយាយតទៅជាមួយនឹងការធ្វើចំណៃត្រីក្រឹមការធ្វើចំណៃត្រីក្រឹមដែលខ្ញុំបង្ហាញបងប្អូនបាទនេះគឺតកៅបាទតកៅទឹកណាអញ្ចឹងរបៀបនៃការធ្វើហ្នឹងគឺវាអត់មានអីប្របាកទេបងប្អូនបាទបងប្អូនមានតែធុងចាំមកបាទនំរៀបវាចោលចឹងទៅដាក់ទឹកទឹកមកបងប្អូនដាក់ស្លឹកចេកក៏បានឬក៏បងប្អូនដាក់ស្លឹកបាទស្លឹកខៀវខៀវបងប្អូនបាទស្លឹកសកែបាទត្រាំតែសបកដូងសបកអីចោលទៅបាទវាកើតដែរនឹងត្រាំរៀងយូរបន្តិចទៅវាកើតដែរបាទវាកើតបាទវាកើតដបងនោះគឺវាកើតតកៅទឹកបាទកើតតកៅទឹកក៏ដូចជាតកៅមួយចំនួនទៀតតកៅខ្មៅខ្មៅណាហើយដល់ពេលយើងត្រាំយូរយូរទៅវាកើតមានតកៅទឹកផងហើយនឹងមានឆៃទឹកផងបាទនៅក្នុងនេះនឹងគឺមានឆៃទឹកដែរក្រៅបងប្អូនមើលចឹងទៅវាគ្រឿងប្របាក់មើលបន្តិចបាទក្នុងនេះក៏អញ្ចឹងដែរបាទមានតកៅទឹកហើយនឹងឆៃទឹកអញ្ចឹងថ្ងៃហ្នឹងគម្រោងខ្ញុំនឹងធ្វើទឹកខៀវតែទឹកខៀវដាក់ចៃទឹកក្រហមណាបងប្អូនហើយនៅក្នុងនេះគឺមានមេចៃទឹកខ្លះខ្លះរួចជាស្រេចហើយនៅចាំតែចៃទឹកនៅចាំតែទឹកខៀវរបស់យើងធ្វើរយៈពេល7ថ្ងៃអីទៅបាទយើងធ្វើរយៈពេល7ថ្ងៃអីទៅអាហ្នឹងយើងបានណាបានទឹកខៀវណាទឹកខៀវហើយចៃទឹកនេះយើងអាចផ្សែផ្សំទៅដោយសារចៃទឹកដែលមាននៅក្នុងនេះវាអត់ច្រើនទេបងប្អូនបាទវាតិចតួចដែរទេអញ្ចឹងយកខ្សែផ្សំទៅបាទយើងយកទៅដាក់នៅក្នុងទឹកខៀវយើងវាកើតច្រើនទៅច្រើនទៅបាទអាចឲ្យត្រីយើងស៊ីបានខ្លះហើយហើយនេះគឺចំពោះបងប្អូនដែលមានដីបាទតលាយតលាយបងប្អូនអាចធ្វើចំណៃបានតែខ្លួនឯងបាទងាយងាយត្រីទាំង20 30ក្បាលអីអាហ្នឹងយើងអាចធ្វើអញ្ចឹងបានបាទមកសបុក2សបុកអីក៏អាចធ្វើបានដែរនិយាយទៅស៊ីសងលើបងប្អូនបាទតែតើបងប្អូនធ្វើឬក៏អត់តែប៉ុណ្្នឹងទេហើយចំពោះចំណៃបាទប្រភេទចំណៃសាច់អញ្ចឹងវាផ្ដល់ធម្មពលខ្លាំងជាងបាទផ្ដល់ប្រូតេអ៊ីនណាបាទធ្វើឲ្យត្រីយើងឆាប់ធំហើយក៏ផ្ដល់កម្លាំងបាទឲ្យត្រីយើងវាខ្លាំងជាងប្រភេទចំណៃក្រៀមដែរវីដេអូនេះមានប៉ុណ្ណឹងទេបងប្អូនបាទគ្រាន់តែចង់ចែករំលែកតកតងជាមួយនឹងវិធីធ្វើចំណៃសម្រាប់បងប្អូនដែលបាទដឹងថាធ្វើយ៉ាងម៉េចចឹងវីដេអូមានប៉ុណ្ណឹងអរគុណជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយបងប្អូនទាំងអស់គ្នា